ปีกหอนังเถื่อไอ้มนุษย์บัดบองอ้อนเอดำลายปีคลุนตามีนมนุษย์หน้ามันเนี้ยได้มันทลอบในยัยปีกหอประสันบาเนี้ยประกันโกลจุมหอท้าขย่มบันไดปูปีกหอนู่นู่นเนี้ยกำปงตายกหอคลุนไอ้หายแมนเตนเตอร์รอดไงนี่มนุษย์ได้เต้าเนี้ยบอกพระคลางจึงเก้คือจิกลุนเนี้ยตัวตามดองព្រោះតែសន្យាអញ្ចេះសន្យាអញ្ចោះជាមួយនឹងខ្លួនឯងតែចង់ក្រោយធ្វើមិនបានមនុស្សជាច្រើនសត្វតែស្អប់ពីកុហកប៉ុន្តែខ្លួនឯងបែរជាជៀសមិនផុតដូចគ្នាពីការកុហកទាំងដែលដឹងថាវាជាកំហុសឆ្គងមួយមិនគួរប្រព្រឹត្តជាមួយគ្នានេះផងដែរទស្សនវិទូអាឡម៉ង់ដែលល្បីល្បាញមួយរូបគឺលោកអេម៉ានូអែលកានក៏បានលើកឡើងនៅប្រយោគមួយយ៉ាងដូចនេះថាពាក្យកុហកនឹងធ្វើឲ្យមនុស្សបាត់បង់នូវអស់តម្លៃពីខ្លួនត្រង់នេះចង់ប្រាប់បង្ហាញថាការកុហកវាជារឿងដែលមិនត្រឹមត្រូវមួយនឹងជះឥទ្ធិពលយ៉ាងខ្លាំងហើយអាចធ្វើឲ្យបុគ្គលម្នាក់នោះអស់តម្លៃដោយសារតែពាក្យមិនពិតដើម្បីផលប្រយោជន៍របស់ខ្លួនការនិយាយពាក្យកុហកមិនមែនរឿងអាក្រក់ទាំងស្រុងនោះឡើយពេលខ្លះកុហកដោយចេតនាល្អតែក៏មិនមែនមានន័យថាវាជាទង្វើដែលត្រឹមត្រូវដែលគួរប្រព្រឹត្តនោះទេពាក្យកុហកគឺមិនបានយូរអង្វែងឡើយព្រោះវាមិនមែនជាការពិតវាជារឿងប្រឌិតដែលបុគ្គលម្នាក់នោះបង្កើតវាឡើងដើម្បីតែមួយថ្ងៃប៉ុណ្ណោះគង់នឹងមានថ្ងៃមួយវានឹងត្រូវបានលាតត្រដាងបែបនេះការពោលពាក្យពិតទើបអ្នកចាំបាច់មិនចាំបាច់ដេកភ័យព្រួយខ្លាចនឹងថ្ងៃណាមួយគេដឹងការពិតការកុហកលើកទី1អាចនិយាយបានថាអ្នកជាមនុស្សដែលចេះបត់បែនតាមកលៈទេសៈតែបើនៅតែបន្តកុហកនោះបានន័យថាអ្នកព្យាយាមធ្វើវាដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួននិងបំផ្លាញអ្នកដទៃมันខ្វល់ថាអ្នកជាមនុស្សដែលប្រព្រឹត្តនៅទង្វើច្រើនប៉ុណ្ណាទេតែបើមនុស្សនៅជំនវិញខ្លួនបានដឹងថាអ្នកនិយាយកុហកអ្នកនឹងប្រែជាអស់តម្លៃភ្លាមភ្លាមក្នុងក្រសែភ្នែកអ្នកដទៃលើសពីនេះទៅទៀតពួកគេនឹងលែងមានទំនុកចិត្តចំពោះអ្នកព្រោះមិនដឹងថាពេលណាអ្នកនិយាយពិតហើយពេលណានិយាយកុហកឡើយដូច្នេះហើយគួរតែជៀសបាននៅការកុហកដោយហេតុថាវានឹងផ្ដល់ផលប្រយោជន៍ដល់អ្នកត្រឹមតែរយៈពេលខ្លីហើយវានឹងផ្ដល់ទុក្ខទោសដល់អ្នកក្នុងរយៈពេលអនាគតមិនតែប៉ុណ្ណោះយូរយូរទៅវានឹងក្លាយទៅជាទម្លាប់អាក្រក់មួយដែលក្រាញ់ជាប់ខ្លួនដែលមិនអាចខ្វះបានបើមិនបានកុហកបែរជានៅមិនសុខនិយាយការពិតប្រកបដោយបញ្ញានោះទើបជាជីវិតរបស់អ្នកមានភាពល្អប្រសើរឡើង